ញពីលើនេះថែមទៀតបងប្អូនចំណាយត្រឹមតែ20ដុល្លារពីលើនេះថែមទៀតបងប្អូនអាចរៀនថ្នាក់អនឡាញជាមួយលោកគ្រូនាយកផ្ទាល់ផងដែរជំរាបសួរសិក្ខាកាមទាំងអស់គ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះសាលាដងភាពមានការ promotion ពិសេសសម្រាប់សិក្ខាកាមដែលត្រៀមប្រឡង EPA Topic ពាក្យ23ខាងមុខនេះខាងសាលាយើងខ្ញុំក៏មានជា website ដែលលំនាំតាមស្តង់ដារក្រសួងប្រសិនបើបងប្អូនជា website ជាកញ្ចប់ឥឡូវនេះចំណាយត្រឹមតែ39ដុល្លារតែប៉ុណ្ណោះឈប់ឈប់ឈប់កាន់តែចំណេញពីលើនេះថែមទៀតបងប្អូនចំណាយត្រឹមតែ20ដុល្លារពីលើនេះថែមទៀតបងប្អូនអាចរៀនថ្នាក់អនឡាញជាមួយលោកគ្រូនាយកផ្ទាល់ផងដែរអាចរៀនវគ្គវិញ្ញាសាសុទ្ធតាមប្រព័ន្ធអនឡាញមានទាំងតិចនិកជ្រើសរើសវិញ្ញាសាតិចនិកជ្រើសរើសចម្លើយនិងការបកប្រែអត្ថបទឲ្យបានលឿនមានការថែមជូនសៀវភៅ EPA Topic 2025មិនតែប៉ុណ្ណោះបងបងអាចរៀនរហូតដល់បងបងទៅប្រឡងនៅក្រសួងបងប្អូនអាចរៀនថ្នាក់អនឡាញជាមួយលោកគ្រូនាយកផ្ទាល់ផងដែរ បានរៀបចំវាស្តៀងគ្នានឹងឯងបាទអញ្ចឹងសូមកុំឲ្យឱកាសនេះកន្លងផុតសូមតាក់ទងមកតាម link Telegram ខាងក្រោមនេះអរគុណ 사다리가 있으면 올라갈 수 있겠네요. 사다리요? 저기에 있네요. 어제도 바빴어? 공장에서 기계가 고장나서 그걸 고치느라고 정신이 없었어. បន្ទាប់ពីបងប្អូនទាំងអស់គ្នាបានប្រឡងសាកហើយបងប្អូនទាំងអស់គ្នាអាចកែបានថាតើបងប្អូនខុសនៅសំណួរណាខ្លះអញ្ចឹងយកមកសិក្សាបន្ថែមហើយសួរជាមួយនឹងពួកលោកគ្រូអ្នកគ្រូនៅក្នុងក្រុមអរគុណណាបងណាសុខសប្បាយជូនពរឲ្យជោគជ័យទាំងអស់គ្នា។